ឆាការីក្តាមសមុទ្រជាមួយនៅមរិខ្ចីជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកពីរបៀបធ្វើឆាការីក្តាមសមុទ្រជាមួយនឹងមរិខ្ចីអញ្ចឹងសូមកុំអោយខាតពេលយូរតាមដានទស្សនាទាំងអស់គ្នាតោះឥឡូវនេះយើងធ្វើការកាត់ក្តាមរបស់យើងជាកង់តូចៗល្មមដើម្បីឲ្យវាចូលជាតិល្អបន្ទាប់មកទៀតខ្ញុំធ្វើការចិញ្ច្រាំងផ្ទឹមសរបស់យើងប្រហែលជា3ទៅ4កំពឹសហើយហាន់ខ្ទឹមបារាំងរបស់យើងស្ដើងស្ដើងនៅតំបន់ដែលខ្ញុំរស់នៅនេះគឺអត់មានម្រេចខ្ចីស្រស់ទេអញ្ចឹងហើយខ្ញុំយកម្រេចខ្ចីដែលគេជ្រក់ស្រាប់នៅក្នុងកែវយកវាដំឲ្យសំប៉ែតដើម្បីឲ្យវាចេញជាតិនិងចូលជាតិល្អនៅក្នុងឆារបស់យើងហើយបន្ទាប់មកទីនេះខ្ញុំធ្វើការយកគ្រឿងការីកែងគ្រឿងក្រហមនេះយកមកឆាព្រោះថាខ្ញុំអត់មានពេលធ្វើគ្រឿងខ្លួនឯងនៅផ្ទះបន្ទាប់មកទីខ្ញុំដាក់ខ្លាញ់ឆាខ្ទឹមសរបស់យើងឲ្យឡើងក្រហមបន្តិចឲ្យវារៀងឈ្ងុយហើយដាក់គ្រឿងកំប៉ុងរបស់យើងឆាចូលប្រហែលជា1នាទីដើម្បីឲ្យវាឈ្ងុយនិងចេញជាតិល្អមកទីនេះខ្ញុំធ្វើការដាក់ម្រេចខ្ចីរបស់យើងឆាឲ្យរៀងឆ្អិនបន្តិចព្រោះថាម្រេចខ្ចីវារៀងរឹងហើយនឹងក្រចូលជាតិមកទីនេះខ្ញុំធ្វើការដាក់ខ្ទិះដូងខ្ញុំប្រើដូងកំប៉ុងប៉ុន្តែប្រសិនជាបងប្អូនមានខ្ទិះដូងស្រស់គឺឈ្ងុយជាងហើយកូរវាឲ្យឆ្អិនឲ្យឡើងប្រេងបន្តិចហើយដាក់ម្សៅស៊ុបទឹកត្រីប្រេងខ្យងស្ករសឬស្ករក្រហមកូរវាឲ្យសព្វល្អបន្ទាប់មកទីនេះយើងធ្វើការដាក់ក្តាមរបស់យើងកូរវារយៈពេល5ទៅ6នាទីឲ្យវាចូលសព្វជាតិគ្នាល្អហើយកំវារយៈពេលទៅ5 6នាទីទៀតជាចុងក្រោយនេះខ្ញុំធ្វើការដាក់ខ្ទឹមបារាំងឆាវារយៈពេលប្រហែលជា10វិនាទីព្រោះថាវាងាយនឹងឆ្អិននៅពេលដែលវាឆ្អិនពេកគឺវាអត់សូវឆ្ងាញ់ទេហើយខ្ញុំរោយស្លឹកខ្ទឹមនិងខ្ទិះដូងដើម្បីបន្ថែមសម្រស់និងរសជាតិទៅដល់ឆារបស់យើងហើយសូមអរគុណសម្រាប់ទស្សនាវីដេអូនេះតាំងពីដើមដល់ចប់